Bạn bằng hai vật miêu được bằng mình tê được bọc luôn đập bay chuột cho cha xa chia thầm bày mà đón tiết cho môi nâng cả nạ bạ sông cửu chiết nơi ngày thì pram khai vì ca khăm mộng ní tai cả nạ bạ sông cửu chiết nơi mình toàn bạn bằng hai vì vật miêu mình tê được bọc luôn nơi lại tế đi bây giờ tam cài đăng pi cây hạ tung po được bọc cả nạ bạ sông cửu chiết ngày ní chỉ ngày tí pi về ca hơi nơi sau tại pi ngày tiết phần nọ phía kia tiếng pi cứ đâm nàng cả nạp bạcប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនឹងឡើងមកជួបមុខគ្នាសាជាថ្មីទៀតហើយដើម្បីការចរចាគ្នាតាមការអះអាងរបស់គណៈបកទាំងពីរការជួបប្រជុំគ្នាដែលក្រុងនឹងធ្វើឡើងនៅថ្ងៃទី5វិច្ឆិកានៅវិមានរដ្ឋសភាជាតិកម្ពុជានោះដោយផ្ដោតសំខាន់លើកំណែតម្រង់ការបោះឆ្នោតព័ត៌មាននេះធ្វើឲ្យប្រជាពលរដ្ឋចាប់អារម្មណ៍យ៉ាងខ្លាំងនិងរងចាំមើលអំពីលទ្ធផលរបស់គណៈបកទាំងពីរតែយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិនៅមិនទាន់បង្ហាញពីវត្តមានមន្ត្រីរបស់ខ្លួនដែលក្រុងនឹងចូលជួបនោះទេស្របពេលដែលគណៈបកប្រជាជនកម្ពុជាបង្ហាញថាមន្ត្រីដែលនឹងចូលជួបចរចាជាមួយនឹងគណៈបកសង្គ្រោះជាតិនោះគឺមាន5រូបដឹកនាំដោយលោកព្រំសខារដ្ឋលេខាធិការក្រសួងមហាផ្ទៃសូមជម្រាបថាគណៈបកទាំងពីរធ្លាប់ជួបប្រជុំគ្នាចំនួន4លើកមកហើយគិតទាំងថ្នាក់កម្ពុជាដើម្បីរកដំណោះស្រាយបញ្ហាជាប់គាំងក្រោយការបោះឆ្នោតជំនួបរបស់ពួកគេគឺមុនការបើកកិច្ចប្រជុំសភាអាណត្តិទី5ដំបូងដែលនឹងធ្វើឡើងនៅថ្ងៃទី23កញ្ញាកន្លងទៅ